មកគឺបងប្អូនតែងតែកន្លែងនេះគឺសំខាន់ជាងគេបងប្អូនតែងតែមានការយល់ច្រឡំហើយអាចច្រឡំតគ្នាហើយអាចនឹងបន្តការច្រឡំរហូតដល់បងប្អូនភ្លេចគិតថាវាជាចំណែកនៃដ៏តូចមួយដែលសម្រាប់អ្នករៀនភាសាអង់គ្លេសអូខេអញ្ចឹងបងប្អូនមើលទាំងអស់គ្នាសំឡេងនេះគឺសំឡេងខាត់ដូចគ្នាយ៉ាយើងមើលយើងរោខអានេះស្រៈអូយ៉ាស្រៈអូហើយនឹងអានេះមឹកអញ្ចឹងបងប្អូនមើលក្នុងកន្លែងនេះក្រឹកណាក្រឹកអូមឹកក្រោមយ៉ាក្រោមបាទសួស្តីបងប្អូនបាទអញ្ចឹងថ្ងៃនេះគឺយើងមកជួបគ្នាជាមួយនឹងសំឡេង C8 សំឡេងរបស់ភាសាអង់គ្លេសដែល C8 ប៉ុន្តែវាអត់មានសំឡេងមួយដែលទៅតាមសូរដែលយើងតាមចំណាំទេ C8 វាស្មើនឹងសំឡេងខិតទៅវិញអូខេតោះឡើងយើងមើល C8 អញ្ចឹងស្មើនឹងសំឡេងខិតតើ C8 ស្មើនឹងសំឡេងខិតវាមានពាក្យអីខ្លះអូខេSo everyone, you have to look at some of English words that CH sound, but it's not so. It's not the sound chus. It the sound like it the sound cuss. Okay. So we have. ចឹងយើងមើលពាក្យទាំងអស់ហ្នឹងយើងមានពាក្យទី1អូខេចឹងពាក្យដែលមាន CH ដែលមានផ្ដើមដោយ CH ប៉ុន្តែសូរ cuss អូខេឥឡូវយើងមើលទី1 Yes ចឹងនៅក្នុងពាក្យនេះកាលណាយើងមើលពាក្យនេះមួយយើងឃើញសូរសំឡេងរបស់គេបាទអ្នករៀនភាសាអង់គ្លេសទាំងអស់គឺគួរតែដឹងនៅក្នុងកន្លែងនេះអញ្ចឹងយើងមើលសូរសំឡេងអញ្ចឹង CH នៅក្នុងកន្លែងនេះគឺមានសូរសំឡេងរបស់វាគឺអូខេសូរសំឡេងអញ្ចឹងពាក្យនេះអានតែម៉េចយ៉ាអានេះស្រៈ A យ៉ាអូខេអញ្ចឹងពាក្យនេះគេអានថា chaos yeah chaos yeah មួយទៀតពាក្យទី2អញ្ចឹងនៅក្នុងពាក្យទី2ដែលយើងតែងតែជួបប្រទះជាញឹកញាប់ក៏ប៉ុន្តែអាចថាយើងនៅក្នុងការនិយាយរបស់យើងគឺវាអត់ទាន់បានត្រឹមត្រូវហើយក៏យើងចេះតែខុសតគ្នាហើយណាមួយទៀតសូរសំឡេងវាមិនប្រកាន់ប្រមាណទេប៉ុន្តែសំខាន់ពេលដែលយើងប្រើប្រាស់វានៅក្នុងការប្រឡងពេលដែលយើងប្រើប្រាស់វានៅក្នុងការប្រឡងជាស្តង់ដារអន្តរជាតិដែលហៅថា IELTS test គឺយើងអាចនឹងជួបប្រទះនៅបញ្ហាលំបាកពេលដែលយើងប្រឡងតែម្ដងអូខេតោះឥឡូវយើងមើលទាំងអស់គ្នាយ៉ាអញ្ចឹងពាក្យទី2អូខេI'm sorry អញ្ចឹងពាក្យទី2 CH នេះគឺមានសូរសំឡេងខិតអូខេអញ្ចឹងតោះសរសេរសូរសំឡេងរបស់វាអូខេនេះអញ្ចឹងមានសូរសំឡេងខិតអញ្ចឹងពាក្យនេះយើងអានថា anchor យ៉ាពាក្យទី2ឥឡូវយើងចូលដល់ពាក្យទី3នៅក្នុងសូរសំឡេងរបស់ CH ដដែលបាទ CH ដដែលអញ្ចឹងពាក្យទី3អ្នកនរគ្នាប្រហែលជាធ្លាប់ឃើញហើយពាក្យដែលមានបែបនេះយើងតែងជួបប្រទះនៅក្នុងយើងតែងជួបប្រទះវានៅក្នុងកន្លែងណាគឺនៅក្នុងកន្លែងច្រៀងខារ៉ាអូខេឬក៏មីក្រូហ្វូនបាទមីក្រូហ្វូនដែលយើងនិយាយហ្នឹងគឺវាជាមានសំឡេងបែបនេះណាអញ្ចឹងយើងមើល CH នៅពេលនេះវាមិនមែនសូរសំឡេងឆាត់ទេយ៉ាអញ្ចឹងយើងមកដឹងអំពីសូរសំឡេងរបស់វាយ៉ា
bàខ្ញុំដាក់សូរសំឡេងបែបនេះ echo echo ហើយនៅក្នុងកន្លែង echo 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 ឬក៏ echo ឬក៏ echo បាទអញ្ចឹងនៅក្នុងកន្លែងនេះគឺពេលដែលយើងទៅច្រៀងខារ៉ាអូខេសំឡេង echo ហ្នឹងគឺគេហៅសំឡេងឡងខ្ទោគ្នាយ៉ាអូខេអញ្ចឹងអានេះគេហៅ echo CH នេះវាមិនមែន echo ទេ echo យ៉ាអញ្ចឹងនៅក្នុង CH តទៅទៀតពាក្យសាមញ្ញដែលយើងតែងតែជួបប្រទះនោះបាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនដែលរៀនភាសាអង់គ្លេសអាចយល់ថាពាក្យហ្នឹងវាសាមញ្ញហើយយ៉ាអញ្ចឹងយើងមើលទាំងអស់គ្នាយ៉ា CH CH វាអូខេយ៉ា school អូខេ school មិនបាច់ stress ក៏បានដែរពាក្យហ្នឹង school school អញ្ចឹងនេះគឺ school យ៉ា school បន្តមកទៀតពាក្យមួយដែលយើងតែងប្រើដែរក៏ប៉ុន្តែយើងអាចមានការយល់ច្រឡំឥឡូវគឺខ្ញុំដាក់នៅក្នុងកន្លែងហ្នឹងបងប្អូនដែលរៀនភាសាអង់គ្លេសគឺពិនិត្យមើលទាំងអស់គ្នាតើពាក្យហ្នឹងយ៉ាងម៉េចអូខេអញ្ចឹងបងប្អូនប្រកាសណាស់ថាកន្លងមកគឺបងប្អូនតែងតែកន្លែងនេះគឺសំខាន់ជាងគេបងប្អូនតែងតែមានការយល់ច្រឡំហើយអាចច្រឡំតគ្នាហើយអាចនឹងបន្តការច្រឡំរហូតដល់បងប្អូនភ្លេចគិតថាវាជាចំណែកនៃដ៏តូចមួយដែលសម្រាប់អ្នករៀនភាសាអង់គ្លេសអូខេអញ្ចឹងបងប្អូនមើលទាំងអស់គ្នាសំឡេងនេះគឺសំឡេងខាត់ដូចគ្នាយ៉ាយើងមើលយើងរោខអានេះស្រៈអូយ៉ាស្រៈអូហើយនឹងអានេះមឹកអញ្ចឹងបងប្អូនមើលក្នុងកន្លែងនេះក្រឹកណាក្រឹកអូមឹកក្រោមយ៉ាក្រោមយ៉ាក្រោមមិនជ្រោមទេបងប្អូនបើមិនមែនជ្រោមទេអញ្ចឹងបងប្អូនដែលរៀនភាសាអង់គ្លេសទាំងអស់គ្នាកប់ចំណាំកន្លែងហ្នឹងបាទមិនមែនជ្រោមទេបាទនេះគឺក្រោមយ៉ាក្រោមអញ្ចឹងពេលដែលយើងឃើញពាក្យហ្នឹងវាជួបប្រទះនៅក្នុងកន្លែងដែលយើងប្រើអ៊ីនធឺណិតរៀងរាល់ថ្ងៃហើយយើង search គេហៅថាជា engine search មួយនៅក្នុង Google អញ្ចឹងយើងឲ្យឈ្មោះថា Google Chrome មិន Google ជ្រោមទេណាអ្នកខ្លះគាត់អានថាជ្រុំ Google ជ្រុំអាហ្នឹងគឺវាមិនទាន់ត្រឹមត្រូវដូចគ្នាដែរជាការយល់ច្រឡំទេបាទអញ្ចឹងពាក្យវាពិតប្រាកដសូរសំឡេងជាពិតប្រាកដគឺ Chrome យ៉ា Chrome អញ្ចឹងសម្រាប់4ពាក្យដែលលើកយកមកឧទាហរណ៍នៅទីនេះបាទ sorry 5 word 5ពាក្យសម្រាប់លើកឧទាហរណ៍នៅក្នុងកន្លែងនេះគឺគ្រាន់តែជាការឧទាហរណ៍មួយឲ្យអ្នកទាំងអស់គ្នាពិនិត្យឡើងវិញលើអ្វីដែលហៅថាជាចំណែកតូចអូខេអញ្ចឹងយើងមើលទាំងអស់គ្នាឡើងវិញយ៉ាchaos yeah chaos anchor yeah anchor មិនយើងអានមុនថា anchor ណា anchor yeah anchor echo school អានេះសាមញ្ញណា school chrome yeah chrome yeah អូខេអញ្ចឹងបងប្អូនប្រកបជាអានមានភាពងាយស្រួលហើយពិបាកនៅក្នុងការចំណាំវិញបងប្អូនអាចមើលសាច់ចុះសារឡើងម្ដងទៀតបានអូខេយ៉ាង chaos anchor echo yeah school chrome yeah អញ្ចឹងវាមានភាពលំបាកនៅកន្លែងណាបងប្អូនអាច comment នៅខាងក្រោមវីដេអូនេះក្នុងការអានរាល់ពាក្យដែលបងប្អូនមានការយល់ច្រឡំហើយសម្រាប់អ្នកសិក្សាភាសាអង់គ្លេសអូខេអញ្ចឹងជួបគ្នានៅវីដេអូបន្តទៀត Thank you bye bye